អូខេសួស្តីអ្នកនរនេះគឺជាវីដេអូដែលខ្ញុំធ្វើតាក់ទងជាមួយក្នុង Windows 10ជាពិសេសនេះគឺគាត់តំដើម្បី setup Windows 10តវងគាត់នឹងត្រូវ setting គេខ្លះដើម្បីឲ្យ Windows វាដើរលឿនចឹងណ៎នេះអាចទៅមើលមកមើលវីដេអូខ្ញុំនេះបានតើយើងត្រូវធ្វើគេខ្លះដល់ពេលដែលយើងចាប់ដើម setup Windows តវងអញ្ចឹងដល់ពេលដែលយើង setup Windows ឲ្យតវងរបស់តែយើងត្រូវធ្វើគឺការ update ទៅលើ Windows ដែលយើងអាចធ្វើការ check update លាយើងត្រូវតែជួយយើងអាប់ដេតដល់អាប់ដេតនោះធ្វើការបន្ថែមទៅលើ file ដែលគេបានដាក់អាប់ដេតដើម្បីធ្វើការអឺមកគ្រប់ទៅលើ driver របស់យើងព្រោះការ Windows ជំនាន់មុនមុនអឺបើសិនជាអ្នកទាំងអស់នេះធ្វើការ install ហើយអ្នកត្រូវដោនរហូត driver ដល់ខ្លួនឯងឬមកឲ្យយើងដោនរហូតជាលក្ខណៈ driver pack ដើម្បីមកធ្វើការបំពេញដូចទៅ តែសម្រាប់ Windows មួយចំនួនគ្រឿងនេះនាងអត់ចាំបាច់ទៅដោន Driver ផ្សេងៗសម្រាប់ Optimize to the Device បន្តនេះផ្សេងៗព្រោះ Windows 10ឡើងទៅពី Windows 8ឡើងទៅគឺវានឹងធ្វើការ Optimize to the Device យើងដែលបានកំណត់ជាមួយនឹងកុំព្យូទ័រទាំងអស់ហើយវាធ្វើការស្វែងរក Driver ឲ្យយើងដរិចតែម្ដងអញ្ចឹងយកអត់ចាំបាច់មានអីត្រូវបារម្ភទៀតទេ ចាំខ្ញុំរករបរឲ្យព្យាយាមអាប់ដេតទៅលើ Windows ឲ្យបានល្អហើយគំ plex នៅធរងចំណុច Windows Security នេះ check up ដើម្បីធ្វើការបាល់ដូចជាកម្មវិធីកម្ចាត់មេរោគរបស់ Windows 10ខ្ញុំគេថាអឺសម្រាប់ Windows 10 generation 2នេះឬមួយក៏ Windows 11នៅដល់នេះអត់ចាំបាច់ទៅរកកម្មវិធីកម្ចាត់មេរោគឬមួយក៏ទៅរកកម្មវិធីសម្រាប់ឃ្លៀរទេទេ អរកម្មវិធីចាប់មេរោគដែលមានស្រាប់របស់វិញគឺខ្លាំងស្រាប់ហើយក៏ដូចជា account protection firewall network protection និង app and browser control ជាដើមឥឡូវនេះគឺជាមុខងារដែលល្អមួយសម្រាប់យើងដែលអាចតែខ្ញុំបសាទិលប្រព័ន្ធ security របស់ Windows ទាំងគឺធ្វើបានល្អច្រើនហើយខ្ញុំខ្ញុំជាក់ស្ដែងខ្ញុំឃើញខ្លួនខ្ញុំផ្ទាល់ក៏ខ្ញុំមិនអត់ប្រើកម្មវិធីចាប់មេរោគពីព្រោះកម្មវិធីចាប់មេរោគវាធ្វើខ្ញុំ slow ហើយណាមកដែលអាចតែខ្ញុំ protect ខ្លួនឯងបានច្រើនផងប៉ុន្តែបើអ្នកទាំងអស់គ្នាអត់សូវមានភាពជាជាក់លើខ្លួនឯងអ្នកទាំងអស់គ្នាការងាររបស់អ្នកទាំងអស់គ្នារបៀប resource ច្រើន Remote control អ្នកទាំងអស់គ្នាធ្វើឲ្យផ្សេងច្រើនខ្ញុំ recommend ឲ្យប្រើកម្មវិធីចាប់មេរោគទៅពីព្រោះថាវាក៏ជួយយើងបានមួយផ្នែកដែរប៉ុន្តែมันអាចជួយយើងបាន100%វាស្វ័យទៅលើយើងដែរអញ្ចឹងបន្ទាប់ពីបានធ្វើការ update ទៅលើ Windows យើងហើយតើអ្នកត្រូវធ្វើទៀតនៅឡើយប្រកាសជាដូចរបៀបថាអូយើងចង់បង្ហាញអា desktop icon របស់យើងពេលវាមកវាអត់មានអា desktop icon desktop PC រមូក network និងធំសម្រាប់អីហ៎អញ្ចឹងយើងចង់បង្ហាញតែធ្វើមិនយើងចូលទៅកាន់ display setting អូស ாரி យើងចូលទៅកាន់ line personalize បន្ទាប់នឹងចុច line theme ហើយនឹងចុចកន្លែង desktop icon នឹងគឺសម្រាប់ធ្វើការ show ទៅលើ icon ណាដែលវាបាត់បងយើងចង់ឲ្យវា show មកផ្ដោះចំបាច់ខ្ញុំមួយបន្ទាប់មកមានមានប៊ូតុងកន្លែង search នេះមួយតែយើងត្រូវដេកស្បាល់វាដល់ណាយើង mouse ដាក់ទៅលើតែស្បាល់របស់យើងយើងចូលកន្លែង search ហើយយើង hide នឹងវាទៅបើយើងអត់ hide នឹងវាទេវានឹង show មកបែបនេះចាំមើលខ្ញុំអឺដាក់បញ្ហានេះដល់អ្នកនជាវា show មកបែបនេះអញ្ចឹងអាហ្នឹងយកត្រូវការប្រើ យ -like -like <numbers> <fits into> ើងអាចធ្វើការ hide bichau បានហើយមួយទៀតតាក់ទងជាមួយនឹង One Drive ខ្ញុំគិតថាអត់សូវប្រើ One Drive អញ្ចឹងនែនោអាចធ្វើការ install វាបានតាមរយៈ app add and remove program នេះហើយនែអត់សតជាមួយ One Drive ប៉ុន្តែខ្ញុំបាន install ចោលបាត់ហើយអានោះយើងអាចធ្វើការ install បានហើយយើងអាចព្យាយាមតាមដានទៅលើ test signature របស់យើងដែលតាក់ទងពី performance របស់យើងក៏ដូចជាកម្មវិធីតាមកំប៉ុងទៅរត់ តើវាអាចមានមើលមានអីអត់ចេះស្ដាយអញ្ចឹងអាហ្នឹងគឺយើងតេតាមដានពី performance ហើយមួយទៀតយើងចាប់ដាន config ទៅលើ power របស់យើងដើម្បីឲ្យ computer របស់យើងវាអាចហត់បាននៅក្នុង high performance ជាពិសេសដល់អ្នកដែលគាត់លេង game វីដេអូមួយនេះគឺត្រូវ match តែម្ដងចុច window បន្ទាប់មកវាយពាក្យ cmd អ្នកអាច run as administrator វានឹង run តាមរយៈ system 32ហើយញាប់ធ្វើការ patch key ដែលខ្ញុំមាននេះ ឬមកវាយតាមខ្ញុំក៏បានដែរអឺអត់អត់នេះទេខ្ញុំដាក់នៅក្រម reception ហ្នឹងឲ្យយើង enter មកគឺវានឹងធ្វើការ run ទៅកាន់ ultimate ឲ្យយើងហើយអ្នកនរគ្នាអញ្ចឹងបន្ទាប់មកយើងឆែកជាមួយនឹងអឺ gaming mode setting យើង enable វាមកដើម្បីឲ្យវាដើរបានចាន់ទៅល្អហើយយើងឈៀមបិទទៅលើ overlay ដូចជា Xbox game bar យ៉ាព្រោះយើងអត់ត្រូវការប្រើវាទេ តែតោះចាំមើលមុខងារ capture ក៏យើងមិនសូវជាចាំបាច់ត្រូវការវាប្រហែលដែរប៉ុន្តែអឺយ៉ានិយាយឲ្យខ្លីស្អើប៉ុណ្ណោះបើយើងបើយើង record យើងប្រើអីផ្សេងសម្រាប់ធ្វើការ record capture ទៅគឺវាល្អជាងអឺខ្ញុំឆែកមើលទៀតតើយើងមានអីគេទៅ performance performance monitor អត់អីយ៉ាងនេះទេអត់មានស្រីស្រីអីនិយាយទៅ web យើងដូចជាអត់មានអីត្រូវសរ៉េទៀតទេព្រោះខ្ញុំអឺខ្ញុំជិតអាប់កន្លែងនេះមួយខ្ញុំសាកាមើលឃើញលោមានអីទៀត skip for now តើយើងមានអីសម្រាប់ធ្វើការមើលទៀត gaming gaming គឺយើងយើងសរ៉េអស់សំខាន់គឺយើងបើកខាងនោះមក អើកន្លែងនេះ open facebook game bar using this controller យើងប ật វាទៅចូលមកមើលក្នុង overlay background មាន background messaging អត់មានអីទេទេអានេះ display setting របស់ខ្ញុំដែរដល់អ្នកគ្នាអឺខ្ញុំចេះរឺមើលឃើញលុះមានកន្លែងដែរខ្ញុំអាច recommend ទៅកាន់អ្នកទាំងអស់ថាຖ້າຖួរអីវាប ật ទៅវាវាធ្វើឲ្យកុំព្យូទ័រយើងវារៀងលះហលូនវាខន bar អញ្ចឹងណា Uh, and sleep flip me ខ្ញុំដាក់វា 30m ពីខ្ញុំចេញពី computer ហើយអានេះគឺ turn off after នៅពេលដែល screen power and sleep storage little eye តែបើមានបើល Laptop វាមានខ្សែសេរីវាតែតែបិទសេរីតាខ្ញុំទៅប៉ុណ្្នឹងគឺ performance វាបាន hay ទេតែខ្ញុំ recommend ឲ្យអ្នកអាសាតាមបានទៅលើ task manager នេះ yeah ពីព័ត៌នេះគឺជាខ្សែមួយដែលចំក្នុងនៃ baidong computer របស់យើងរត់ ពីអាចនឹងយើងមើលទៅវាឃើញចេះដៃមានរបស់ណាហើយវាអាចរត់ទៅ CCTV ខ្លាំងស៊ី network ខ្លាំងអីហ្នឹងស៊ី RAM ខ្លាំងអីហ្នឹងអាហ្នឹងគឺគេកំពុងដាក់មកវល់ទៅលើ computer យើងវារត់ដល់យើងអត់ដឹងខ្លួនណាយកបាន copy កឯកសារព្រោះមិនបានឯកសារវារត់រហូតហើយមិនបាន performance វារត់ខ្ពស់ហ្មងទៅលើ computer របស់យើងហ្នឹងហើយសັດជ្ជាមិហូចឹងឯកសារតាមដានតែមែនតើអ្នកទាំងអស់គ្នានិយាយប្រយ័តប្រយែងអឺខ្ញុំដូចជាអត់មានអីច្រើនទេតាមប៉ុត setting តែប៉ុណ្្នឹងគឺល្អហើយហើយអឺ អឺ maybe ខ្ញុំบ่អាចចេញវីដេអូផ្សេងទៀតແຕ່អត់តន់ជាមួយនឹង setting ទៅលើ Windows 10ដែលធ្វើម៉េចឲ្យវាដើរ performance បានល្អហើយខ្ញុំ mong និយាយពីមុខងារខ្លះៗແຕ່ប្រៀបនឹងនរណាថានៅលើ Windows 10គឺវាមានមុខងារឲ្យខ្លះហើយវាមានប្រយោជន៍យើងនឹងវ ॉक ទៅកានវីដេអូក្រោយអឺនៅនរនេះអាចធ្វើការ suggest ខ្ញុំតេអត់តន់ជាមួយនឹងវីដេអូផ្សេងៗនរអាចធ្វើការ comment នឹងក្រុមនឹងតើខ្ញុំនឹង log up មើលថាវីដេអូនោះដែលខ្ញុំគួរតែបច្ចេកញមុនសម្រាប់នរនេះវាពោរចាប់ពីពេលនេះតទៅខ្ញុំតែងតែមានវី